ទស្សនកិច្ចជនជាទីមេត្រីអភិបាលរងខេត្តព្រះសីហនុចំនួន2រូបត្រូវបានប្រកាសចូលកាន់តំណែងជាផ្លូវការនៅថ្ងៃទី18ខែមីនាឆ្នាំ2019នេះហើយការប្រកាសឡើងកាន់តំណែងរបស់អភិបាលរងខេត្តព្រះសីហនុចំនួន2រូបបានធ្វើឡើងក្រោយពីមានការបញ្ចប់មុខតំណែងអតីតអភិបាលរងខេត្តព្រះសីហនុ2រូបបន្ទាប់ពីមានឃើញជាប់ពាក់ព័ន្ធទៅនឹងក្តីក្តាំងនៅក្នុងចំនួនដីធ្លីនៅឃុំបិទ្រាំងស្រុកព្រៃនប់ខេត្តព្រះសីហនុអភិបាលរងខេត្តព្រះសីហនុចំនួន2រូបគឺលោកលៀមសូដានិងលោកម៉ាងស៊ីណេតត្រូវបានប្រកាសចូលកាន់តំណែងជាផ្លូវការនៅព្រឹកថ្ងៃទី18ខែមីនាឆ្នាំ2019នេះហើយដែលពិធីនេះធ្វើឡើងក្រោមអធិបតីភាពលោកសាក់សេថារដ្ឋលេខាធិការក្រសួងមហាផ្ទៃសូមបញ្ជាក់ថាលោកលៀមសូដាជាអតីតអភិបាលរងខេត្តឧដុង្គមានជ័យលោកម៉ាងស៊ីណេតជាអតីតប្រធានសាខាកម្មគងត្រូលខេត្តព្រះសីហនុត្រូវបានតែងតាំងជំនួសតំណែងអតីតអភិបាលរងខេត្តព្រះសីហនុគឺលោកស្រុនស្រន់និងលោកផៃ4វណ្ណៈដែលត្រូវរាជរដ្ឋាភិបាលបានបញ្ចប់មុខតំណែងកាលពីថ្ងៃទី1ខែមីនាឆ្នាំ2019ថ្មីនេះកាលបញ្ចប់តំណែងអភិបាលរងខេត្តព្រះសីហនុទាំង2រូបនេះបន្ទាប់ពីបានរកឃើញជាប់ពាក់ព័ន្ធក្តីក្តាំងនៅក្នុងចំនួនដីធ្លីនៅឃុំបិទ្រាំងស្រុកព្រៃនប់ខេត្តព្រះសីហនុ